បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំមួយនេះហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទឲ្យស្គាល់នៅ app មួយដែលអាចឲ្យបងប្អូនទាំងអស់គ្នាធ្វើការរកលុយបានសម្រាប់ app មួយនេះតាមក៏ពិតទៅគឺជា game មួយដែលជាក្រុមហ៊ុនជាមួយនឹង game ដែលខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមុនណាបាទជាមួយនឹង app មួយដែលមានឈ្មោះថា GoGoal ហើយសម្រាប់ app មួយនេះនៅពេលដែលបងប្អូនទាំងអស់គ្នាមានចំនួនទឹកប្រាក់គ្រប់គ្រាន់សម្រាប់ធ្វើការដកហើយគឺយើងដកភ្លាមគឺចូលទៅកាន់ wallet PayPal របស់បងប្អូនទាំងអស់គ្នាភ្លាមតែម្ដងហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់ការលេង game ឬក៏លេងជាមួយនឹង app ផ្សេងដើម្បីរកលុយណាมันងាយមាន app ណាឬក៏ game ណាដែលយើងអាចធ្វើការដកលុយភ្លាមចូលទៅកាន់ wallet របស់យើងភ្លាមគឺมันងាយមានទេបាទចម្លែកតែ game នេះបាទសម្រាប់ app GoGoal ឬក៏ app player នេះណាបាទគឺយើងដកភ្លាមគឺចូលទៅកាន់ wallet របស់យើងភ្លាមតែម្ដងហើយសម្រាប់ការដកលុយគឺយើងមិនដកច្រើនទេបាទគឺដកដូចជាចាប់ពី20សេនជាងបាទប្រហែលជាខ្ទង់29ឬក៏30សេនណាគឺបងប្អូនអរគ្នាអាចធ្វើការដកបានភ្លាមតែម្ដងអញ្ចឹងវាពិសេសណាស់សម្រាប់បងប្អូនដែលធ្វើការបង្កើតគណនី PayPal ហើយចង់ដឹងថាតើ PayPal ខ្លួនឯងនឹងអាចដំណើរការបានដែរឬក៏អត់យើងអាចសាកល្បងបាទជាមួយ app មួយនេះបានសម្រាប់ app មួយនេះគឺចេញយូរហើយបងប្អូនខ្លះហ្នឹងក៏បានស្គាល់ដែរថា app មួយនេះណាគេលេងយ៉ាងម៉េចយ៉ាងម៉េចបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញសម្រាប់បងប្អូនដែលថ្មីដែលចាប់ផ្ដើមធ្វើការលេងបាទជាមួយនឹង app មួយនេះហើយសម្រាប់បងប្អូនដែលចង់ធ្វើការទទួលបានលុយចូលទៅកាន់ wallet PayPal របស់ខ្លួនឯងបាទអាចតាមដានទស្សនាវីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នាតែម្ដងបាទឥឡូវមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះនិងរបៀបលេងបាទសូមបងប្អូនដែលថ្មីដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង Subscribe ម្ដងមួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីបាទពាក់ព័ន្ធទៅលើកន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយផ្សេងជាច្រើនទៀតបាទដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះតែម្ដងតោះឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទឥឡូវឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះដើម្បីធ្វើការចុះឈ្មោះបងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាព្រួយបាញ់ចុះក្រោមហ្នឹងបាទយើងចុចនៅលើហ្នឹងមកបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើហ្នឹងបងប្អូនទាំងអស់គ្នានឹងឃើញ link មួយនៅខាងក្រោមវីដេអូនេះតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើ link មួយហ្នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុចនៅលើ link របស់ខ្ញុំហើយបងប្អូនទាំងអស់គ្នាបើសិនជាមាន browser ច្រើនបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះណាបាទបើសិនជាមាន browser តែមួយគឺយើងចូលទៅកាន់ទម្រង់នៃការ download តែម្ដងតោះឥឡូវសម្រាប់បងប្អូនដែលមាន browser ច្រើនយើងរើស browser ណាមួយដែលយើងចង់ចុចសម្រាប់ខ្ញុំនឹងរើស browser Chrome តែម្ដងបាទនៅពេលដែលយើងចុចទៅលើ browser ណាមួយដែលយើងកំណត់ដើម្បីធ្វើការដំឡើងបងប្អូនទាំងគ្នានឹងចូលមកកាន់ទម្រង់នៃការបាទ install នៃ app មួយនេះតែម្ដងតោះឥឡូវយើងចុចលើពាក្យថា install តែម្ដងមកបាទនៅពេលដែលយើងធ្វើការ install ពេញហើយបងប្អូនទាំងគ្នានឹងឃើញទម្រង់បែបនេះមួយទៀតណាអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថា open នេះមកបាទយើងចុចលើពាក្យ open តោះឥឡូវយើងចូលមកកាន់ទម្រង់បែបនេះហើយណាទម្រង់បែបនេះយើងមិនចាំបាច់ធ្វើការមើលអីច្រើនទេបងប្អូនគ្នាត្រូវ tick នៅខាងលើបាទទាំងពីរនេះតែម្ដងបាទគឺអង់គ្លេសបាទ English ហ្នឹងហើយនឹង USD ណានេះគឺជាប្រភេទលុយបាទជាប្រភេទលុយដុល្លារតែម្ដងនៅពេលដែលបងប្អូនគ្នាធ្វើការចុចទៅលើនឹងហើយនឹងឃើញទម្រង់នេះឃើញគឺឃើញស្លេកតែម្ដងហើយណាបន្ទាប់ពីយើងធ្វើការរើសហើយយើងគ្រាន់តែចុចនៅលើពាក្យថា continue ណាយើងចុចលើពាក្យ continue នេះមកបាទបន្តមកយើងនឹងចូលមកកាន់ទម្រង់បែបនេះមួយទៀតណាទម្រង់បែបនេះតោះឥឡូវយើងគ្រាន់តែចុចនេះ tick នៅខាងក្រោមនេះបងប្អូនគ្នាត្រូវកលេចមកមើលនឹងមកបាទដែលមានកន្លែងសញ្ញា4ជ្រុងនេះបើយើងចុច tick នឹងមកបាទនៅពេលដែលចុច tick ហើយយើងនឹងឃើញសញ្ញា tick ហើយណាបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា continue ណាយើងចុចលើពាក្យ continue ម្ដងទៀតមកបាទបន្តមកទៀតយើងនឹងចូលមកកាន់ទម្រង់នេះហើយទម្រង់នេះគឺកន្លែងនេះគឺគេឲ្យយើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃសម្រាប់ប្រទេសយើងមិនចាំបាច់ធ្វើការដាក់ទេបាទមិនចាំបាច់ធ្វើការដាក់ទេនៅត្រង់ចំណុចនេះបងប្អូនអរគ្នាក៏អាចធ្វើការចុចនៅលើពាក្យថា confirm ក៏បានឬក៏ cancel ក៏បានដែរណាសម្រាប់ខ្ញុំនឹងចុចលើពាក្យ cancel តែម្ដងណាខ្ញុំចុចលើពាក្យ cancel បាទបន្តមកយើងនឹងចូលមក dashboard នៃបាទ app Play and Earn នេះតែម្ដង
នេះគឺជាចំណុចមួយដែលយើងបានចូលមកកាន់ទម្រង់នៃ app មួយនេះប៉ុន្តែយើងមិនទាន់បានធ្វើការចុចឈ្មោះទទួលបានជោគជ័យទេណាឥឡូវសម្រាប់បងប្អូនដែលចង់ធ្វើការចុចឈ្មោះជោគជ័យយើងគ្រាន់តែនេះឃើញទេយើងនឹងឃើញ profile របស់យើងមួយឯងបើយើងចុចលើ profile យើងនឹងមកបាទចុចកន្លែងនេះណាបាទនៅពេលដែលចុចហើយយើងនឹងចូលមកកាន់ទម្រង់នេះឥឡូវខ្ញុំសូមបញ្ជាក់តិចសម្រាប់កន្លែងនេះយើងអាចចុចកន្លែងនេះក៏បានឬក៏យើងអាចចុចកន្លែងនេះក៏បានណាយើងអាចចុចកន្លែងពៀននេះក៏បានដែរណាយើងអាចចុចកន្លែងហ្នឹងក៏បានដែរយើងយកមួយណាក៏បានដែរបន្ទាប់មកនៅពេលដែលយើងចុចហើយយើងនឹងឃើញទម្រង់បែបនេះហើយណាហើយបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញបាទទម្រង់នៃការចុះឈ្មោះហើយសម្រាប់ការចុះឈ្មោះយើងអាចធ្វើការចុះឈ្មោះតាមពីររបៀបបាទរបៀបទី1គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈបាទ Facebook ណា Facebook ទី2គឺយើងអាចធ្វើការចុះឈ្មោះតាម Google account បាទគឺយើងចុះឈ្មោះតាមរយៈ Gmail នេះតែម្ដងសម្រាប់បងប្អូនខ្លះគាត់មិនទាន់ស្គាល់ថា Gmail នេះគឺជាអ្វីទេបាទដូចនេះហើយខ្ញុំក៏បានធ្វើការបង្ហាញពីរបៀបនៃការបង្កើត Gmail នេះឲ្យទទួលបានជោគជ័យសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយផ្សេងៗឬក៏ចង់ធ្វើការបង្កើត email នេះដើម្បីទៅបង្កើតកាបូបលុយ PayPal ដែរណាហើយបើសិនជាបងប្អូនអរគ្នាមិនទាន់បានមើលវីដេអូមួយនេះទេអាចចូលទៅខាងក្រោមវីដេអូនេះទៅខ្ញុំនឹងធ្វើការដាក់ link ពីរបៀបនៃការបង្កើត Gmail account នេះតែម្ដងតោះឥឡូវសម្រាប់ខ្ញុំនឹងធ្វើការចុចឈ្មោះតាម Gmail account អញ្ចឹងខ្ញុំចុចនៅលើនេះតែម្ដងណាបន្ទាប់មកបងប្អូនអរគ្នានឹងឃើញទម្រង់មួយបាទគឺជាទម្រង់ដែលបានបង្ហាញនៅ Gmail ជាច្រើនដែលមាននៅក្នុងទូរស័ព្ទដៃសម្រាប់ខ្ញុំមាន email ច្រើនអញ្ចឹងខ្ញុំនឹងធ្វើការរើសមួយសម្រាប់បងប្អូនដែលមាន Gmail តែមួយទេយើងអាចធ្វើការរើសបានដោយខ្លួនឯងតោះឥឡូវបងប្អូនអរគ្នារើសដោយខ្លួនឯងមកសម្រាប់ខ្ញុំនឹងធ្វើការរើសមួយដោយខ្លួនឯងដែរបាទបន្ទាប់មកយើងនៅពេលដែលយើងរើសហើយយើងនឹងចូលមកកាន់ទម្រង់នេះបាទមានន័យថាយើងបានធ្វើការចុចឈ្មោះជាមួយនឹង app មួយនេះទទួលបានជោគជ័យហើយបន្ទាប់មកយើងទទួលបាន130 coin តែម្ដងហើយ130 coin យើងទទួលបានប្រហែលជាខ្ទង់1សេនដែរណាឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងទម្រង់នៃ app វិញបាទដោយសារនេះគ្រាន់តែជាការ screenshot ដើម្បីបង្ហាញទៅកាន់បងប្អូនអរគ្នាតែប៉ុណ្ណោះបាទឥឡូវយើងចូលមកកាន់ app នេះផ្ទាល់តែម្ដងហើយបងប្អូនអរគ្នាក៏អាចធ្វើការមើលដោយខ្លួនឯងបានតោះឥឡូវនេះគឺជា coin របស់ខ្ញុំគឺខ្ញុំទទួលបាន157 coin ណា157 coin ហើយនេះគឺជា dashboard នៃ app មួយនេះហើយយើងមានតែប្រមាណចំណុចនេះតែប៉ុណ្ណោះណាសម្រាប់ការរកលុយបងប្អូនអរគ្នាអាចចូលមកកន្លែងនេះណាកន្លែងនេះបាទទី2ហ្នឹងយើងអាចចូលមកកន្លែងហ្នឹងមកហើយកន្លែងនេះគឺយើងអាចធ្វើការ check ប្រចាំថ្ងៃបានបាទ check ប្រចាំថ្ងៃណាឥឡូវថ្ងៃទី1គឺខ្ញុំបានធ្វើការ check ហើយអញ្ចឹងនៅថ្ងៃទី2យើងអាចចុចកន្លែងហ្នឹងមកបាទយើងចុចមកគឺយើងទទួលបានបាទចំនួន2 coin ណា2 coin ថ្ងៃទី3 4បាទថ្ងៃទី4យើងទទួលបាន8រហូតដល់ថ្ងៃនេះហ្នឹងគឺយើងទទួលបាន16 coin យើងអាចធ្វើការសន្សំសម្រាប់ការរកលុយតាមអនឡាញបើសិនជាហ្គេមមួយណាដែលយើងរកលុយបានលឿនបំផុតបាទគឺជាហ្គេមដែលយើងមិនងាយក្នុងការដកលុយបានទេហើយសម្រាប់ app មួយនេះគឺចេញយូរណាស់មកហើយបាទជាមួយនឹង app giveaway ណាបាទគឺយើងដកភ្លាមបានភ្លាមតែម្ដងបាទវាគឺជាបទពិសោធន៍ដែលខ្ញុំធ្លាប់បានធ្វើការដកហើយប៉ុន្តែ game មួយនេះគឺខ្ញុំមិនទាន់បានធ្វើការលេងជាមួយវាទេប៉ុន្តែវាគឺជាក្រុមហ៊ុនជាមួយនឹង game giveaway តែម្ដងណាតោះឥឡូវកន្លែងនេះបងប្អូនគ្នាអាចចូលមកមើលដោយខ្លួនឯងហើយត្រង់ចំណុចទាំងអស់នេះខ្ញុំមិនចង់ធ្វើការបង្ហាញច្រើនទេណាដោយសារតែបងប្អូនគ្នាអាចធ្វើការស្រាវជ្រាវដោយខ្លួនឯងបានហើយសម្រាប់បងប្អូនដែលចង់ធ្វើការណែនាំទៅកាន់សមាជិកផ្សេងយើងអាចចុចកន្លែងនេះណានេះយើងអាចរាប់មក1បាទ2បាទទី3បាទទី3នេះគឺគេដាក់ថា invite friend ណាអញ្ចឹងយើងចុចលើពាក្យថា start ខាងក្រោមហ្នឹងមកហើយយើងអាចធ្វើការចុច copy link ឬក៏យើងអាចធ្វើការ share បាទ share link នេះណាបាទចូលទៅកាន់ Facebook Telegram ឬក៏ social media ផ្សេងៗជាច្រើនទៀតឥឡូវខ្ញុំឧទាហរណ៍តែម្ដងយើងចុចនៅលើ share ហ្នឹងមកយើងនឹងឃើញហើយណានេះគឺជាកន្លែងដែលយើងអាចធ្វើការ share បញ្ចូលបានហើយគឺជាការ share នេះគឺយើងនឹងទទួលបានលុយបន្ថែមដែរណាបាទហើយបើសិនជាបងប្អូនអរគ្នាមិនចង់ធ្វើការ share ទេគឺមិនជាបញ្ហាទេហើយខ្ញុំសូមបញ្ជាក់ដែរសម្រាប់ការរកលុយតាមអនឡាញបច្ចុប្បន្ននេះគឺមានការរីកដុះដាលច្រើនប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងគឺមិនសូវមានអ្នកដែលយល់ទេណាអញ្ចឹង social media បាទឥឡូវខ្ញុំឧទាហរណ៍តែ2ទេបាទគឺ Telegram ហើយនិង Facebook ណាបើសិនជាបងប្អូនអរគ្នាចង់រកលុយបានច្រើនយើងអាច join បាទយើងអាច join នៅក្នុង Facebook ណាក្រុមច្រើនណាស់បាទក្រុមខ្លះគឺមាន member រហូតដល់រាប់ម៉ឺនអ្នកណោះ
ចឹងយើងអាច join ទៅហើយយើងអាចធ្វើការ share ទៅចូលទៅកាន់ social យើងទៅហើយបន្ទាប់មកយើងអាចធ្វើការបង្ហាញឬក៏យើងអាចណែនាំទៅកាន់មិត្តភ័ក្តិរបស់យើងដែលនៅជិតខ្លួនយើងហ្នឹងបាទខ្ញុំមិនជឿថាបងប្អូនអរគ្នាមិនមានមិត្តភ័ក្តិទេណាតោះឥឡូវនៅត្រង់ចំណុចនេះខ្ញុំធ្វើការបង្ហាញហើយបាទឥឡូវកន្លែងនេះគឺជាកន្លែងដែលយើងធ្វើការរៀបរូបភាពណាហើយកន្លែងនេះគឺជានិយាយទៅបងប្អូនអរគ្នាអាចចូលមកមើលបានបាទឥឡូវខ្ញុំឧទាហរណ៍ថាកន្លែងនេះមួយចោះណាបាទកន្លែងនេះមួយចោះអានេះយើងបើកដូចជាខ្ទង់ប្រហែលនាទីទេគឺគេឲ្យខွန်យើងនេះឲ្យបានបង្ហាញចូលនេះឃើញអាហ្នឹងគឺយើងបើកដូចជាខ្ទង់ប្រហែលនាទីគឺយើងឡើងខွန်នឹងដែរណាគឺគេ free ឲ្យយើងណាតែឥឡូវខ្ញុំបង្ហាញកន្លែងនេះទៀតបាទយើងចុចកន្លែងហ្នឹងមកនេះគឺជាការលេងហ្គេមយើងចុចទៅលើពេទ្យប៉ោងបាទពេទ្យប៉ោងណាដែលវាមិនមាននេះបាទគឺអត់មានក្របបែកណាបើយើងចុចមកបាទយើងចុចបាទចុចមកហើយមានក្របបែកយើងមិនបាច់ចុចទេបាទទៅវាផ្ទុះទៅគឺយើងអស់ហើយណាបាទឥឡូវចំមួយបាទឥឡូវបែកថយក្រោយបាទតើយើងទទួលបានអានេះយើងចាញ់ហើយបាទយើងចាញ់ហើយបើសិនបងប្អូនគ្នាចង់លេងទៀតយើងអាចចុចលើពាក្យថា try again នេះណាបើសិនជាអត់ទេយើងអាចចុចលើ back អញ្ចឹងខ្ញុំមិនបង្ហាញថែមទៀតទេបងប្អូនគ្នាអាចចូលលេងថែមទៅបាទហើយកន្លែងនេះគឺជាកន្លែងដែលយើងធ្វើការ convert ចំនួនលុយរបស់យើងណាcoin ទៅជាចំនួនលុយនេះចំនួន coin យើង1 សេនគឺយើងចំណាយ coin ហ្នឹង119 coin យើងអាចដូរបាន1សេនណាតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញថាតើបងប្អូនគ្នាត្រូវ convert ដល់របៀបណាតោះឥឡូវយើងមើលចំនួន coin របស់យើងត្រង់ចំណុចនេះណាហើយនេះបងប្អូនគ្នាមើលកន្លែងនេះ119 coin គឺស្មើនឹង1សេនឥឡូវឧទាហរណ៍ថាcoin បងប្អូនគ្នាមានរហូតដល់ 1000 ណាបើសិនមាន 1000 យើងអាចចុចកន្លែងសញ្ញាបូកនេះឃើញទេយើងបូកមកណាយើងបូកបន្ថែមទៅគឺយើងអាចធ្វើការចុច convert ហ្នឹងទៅគឺលុយហ្នឹងគឺចូលមកកន្លែងនេះតែម្ដងតោះឥឡូវខ្ញុំនឹងធ្វើការ convert មួយណាព្រោះលុយរបស់ខ្ញុំហ្នឹងគឺមានតែ169 coin ទេ coin របស់ខ្ញុំណាមានតែប៉ុណ្្នឹងទេហើយខ្ញុំអាចធ្វើការដូរបានផ្សេងចុះឥឡូវខ្ញុំចុចលើពី convert តែម្ដងបាទអូខេនេះឃើញទេបាទយើងចុចកន្លែងនេះមកហើយចំនួន coin របស់យើងគឺនៅសល់តែ40បាទ43 coin តែប៉ុណ្ណោះហើយនេះលុយរបស់យើងគឺមានបាទ1សេនណាហើយសម្រាប់ការដកលុយគឺយើងគ្រាន់តែចុចលើពាក្យថា withdraw ហើយដូចខ្ញុំនិយាយចឹងសម្រាប់ game នេះគឺយើងដកលុយបានពិតប្រាកដតែម្ដងណាហើយនេះបងប្អូនគ្នាប្រហែលជាបានឃើញចំនួនលុយដែលគេបានណាបាទតោះឥឡូវបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំដូចជាអស់ត្រឹមប៉ុណ្ណេះហើយបាទបើសិនជាបងប្អូនគ្នានៅមានចម្ងល់ត្រង់ចំណុចណាបងប្អូនគ្នាក៏អាចធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះឬក៏អាចធ្វើការឆាតមកកាន់ខ្ញុំផ្ទាល់តាមរយៈ page ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទសម្រាប់វីដេអូមួយនេះបើសិនជានៅចន្លោះត្រង់ចំណុចណាបាទសូមអភ័យទោសសម្រាប់បងប្អូនគ្នាផងបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ